ប្រធានយុសអំពីនេះដល់សហគមន៍អន្តរជាតិសូមមេត្តាយកចិត្តទុកដាក់បានមិនម៉ាត់នៅកំហឹងដល់ពួកពលរដ្ឋបរតកម្មនៅពេលនេះព្រោះខ្មែរជាប្រជាជាតិមួយដែលបានទទួលការធានាពីសហគមន៍អន្តរជាតិតាមរយៈសិទ្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសថាខ្មែរនឹងបានកើតជាជួរការរស់នៅក្នុងរបបមួយដែលគ្រប់គ្រងដោយសិទ្ធិប្រជាធិបតេយ្យពហុបក្សនៅចំពោះមុខព្រឹត្តិការណ៍នេះចម្លើយរបស់អាជ្ញាធរគឺបង្កើនកម្លាំងគៀបសង្កត់ប្រដាប